Good afternoon, everybody. Welcome back to First English Khmer Class 595. បាទសាយ័នសួស្តីកូនកូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសខ្មែរ595ទាំងអស់គ្នាថ្ងៃនេះលោកគ្រូបន្តមេរៀន20ពាក្យតាក់ទងទៅនឹងការងារជាភាសាអង់គ្លេសនិងភាសាខ្មែរនៅក្នុងភាគទី5មុនចូលដល់នៃការសិក្សានៅមេរៀននេះសូមកូនកូនទាំងអស់គ្នាជួយចុចពាក្យជាវឬក៏ចុចពាក្យ Subscribe ដល់ Channel YouTube របស់លោកគ្រូម្នាក់មួយផងអូខេឥឡូវយើងទៅសិក្សាទាំងអស់គ្នាពាក្យទី1យើងអានថា Carpenter CarpenterCarpenter ថ្នាក់ពាក្យជំនាញប្រែថាជាងឈើឧទាហរណ៍ What do you see? What do you see? តើអ្នកឃើញអ្វី? I see a carpenter. I see a carpenter. ប្រែថាខ្ញុំឃើញជាងឈើគេខ្ញុំឃើញជាងឈើបើយើងប្រែត្រូវគឺម្នាក់ទី2 engineer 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 ថ្នាក់ពាក្យជំនាញប្រែថាវិស្វករអានថា engineer what does he do តើគាត់ធ្វើការងារអ្វី he earn engineer he earn engineer គាត់គឺជាវិស្វករទី3 pharmacist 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 ថ្នាក់ពាក្យជំនាញប្រែថាអ្នកលក់ថ្នាំពេទ្យ he sells some medicines គាត់លក់ថ្នាំពេទ្យមួយចំនួន he sells some medicine he is a pharmacist គាត់គឺជាអ្នកលក់ថ្នាំពេទ្យពាក្យទី4 businessman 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 ថ្នាក់ពាក្យជំនាញប្រែថាអ្នកជំនួញប្រុស he has an own company he has an own company គាត់មានក្រុមហ៊ុនផ្ទាល់ខ្លួន he is a businessman he is a businessmanគាត់គឺជាអ្នកជំនួញប្រុសទី5 architect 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 ថ្នាក់ពាក្យជំនាញប្រែថាស្ថាបត្យករ he draws a new project he draws a new project គាត់គូប្លង់គម្រោងថ្មី he is an architect គាត់គឺជាវិស្វករពាក្យទី6 Archer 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 ថ្នាក់ពាក្យជំនាញប្រែថាតួសម្ដែងប្រុស Mr. Kung Som Eun was a farmer Archer in 1960 ប្រែជាភាសាខ្មែរយើងថាលោកគង់សំអឿន
គឺជាតួសម្ដែងប្រុសដ៏ល្បីនៅឆ្នាំ1960 Actress ថ្នាក់ពាក្យជំនាញប្រែថាតួសម្ដែងស្រី Missy Dissuade was a former actress from 1962 now ចឹងយើងប្រែថាអ្នកស្រី Dissuade គឺជាតួសម្ដែងស្រីល្បីឈ្មោះតាំងពីឆ្នាំ1960រហូតដល់បច្ចុប្បន្នឆ្នាំ2023ជលគុងសំអឿនអ្នកស្រី D Savet គឺជាតួតារាភាពយន្តចំនួនដើមណាអ្នកស្រី D Savet សពថ្ងៃនៅមានជីវិតនៅឡើយទេទី8 Antra Electrician ថ្នាក់ពាក្យជំនាញប្រែថាជាងអគ្គិសនីជាងភ្លើងណា What is his job? តើគាត់ធ្វើការងារអ្វី? He is an electrician. គាត់គឺជាជាងអគ្គិសនីជាងហៅខ្លីថាគាត់គឺជាជាងភ្លើង. ពាក្យទី9 អានថា Designer ថ្នាក់ពាក្យជំនាញប្រែថាអ្នកគូប្លង់What do you do? តើអ្នកធ្វើការងារអ្វី? I am a designer. ខ្ញុំគឺជាអ្នកគូរប្លង់ម្នាក់ពាក្យទី10អានថា Mechanic ថ្នាក់ពាក្យជំនាញប្រែថាជាងជួសជុលរថយន្តឧទាហរណ៍ He repairs cars every day គាត់ជួសជុលឡានជារៀងរាល់ថ្ងៃ He is a mechanic គាត់គឺជាជាងជួសជុលរថយន្តពាក្យទី11អានថា Consultant ថ្នាក់ពាក្យជំនាញប្រែថាអ្នកប្រឹក្សាយោបល់ He gave a good idea to her គាត់ឲ្យយោបល់ល្អៗទៅនាង He is a consultant ប្រែថាគាត់គឺជាអ្នកប្រឹក្សាយោបល់ពាក្យទី12អានថា Fashion Designer ប្រែថាអ្នកច្នៃម៉ូដសម្លៀកបំពាក់ What does she do? តើនាងធ្វើការងារអ្វី? She is a fashion designer នាងគឺជាអ្នកច្នៃម៉ូដសំលៀកបំពាក់ពាក្យទី13អានថា politician ប្រែថាអ្នកនយោបាយ Mr. Hun Sen is a former politician in Cambodia Mr. Hun Sen is a former politician in Cambodia
សម្តេចហ៊ុនសែនគឺជាអ្នកនយោបាយដ៏ល្បីឈ្មោះនៅប្រទេសកម្ពុជានៃយើង14 Astronaut ឋានៈពាក្យជំនាញប្រែថាអ្នកអវកាស What will you want to do in the future? What will you want to do in the future? តើអ្នកចង់ធ្វើអ្វីនៅថ្ងៃអនាគតណាតើអ្នកចង់ធ្វើការងារអ្វីនៅថ្ងៃអនាគត I want to become an astronaut. ខ្ញុំចង់ក្លាយជាអ្នកអវកាសចាំម្ដងទៀត astronaut ឋានៈពាក្យជំនាញប្រែថាអ្នកអវកាសអ្នកធ្វើការនៅក្នុងលំហណា15 Antha baby sitter ឋានៈពាក្យជំនាញប្រែថាអ្នកថែទាំក្មេងៗ I always take care children ខ្ញុំតែងតែមើលថែរក្សាក្មេងៗI am a baby sitter. ការងារខ្ញុំគឺជាអ្នកថែទាំក្មេងៗ16 អានថា Plumber អសបីមានសំឡេងណា Plumber ឋានៈពាក្យជំនាញប្រែថាជាងទឹកកែជាងទឹក What do you see? តើអ្នកឃើញអ្វី? I see a plumber ខ្ញុំឃើញអ្នកជួសជុលទឹកទី17អានថា flight attendant ប្រែថានារីបម្រើការងារលើយន្តហោះ she works for Cambodia Angkor នាងធ្វើការនៅក្រុមហ៊ុនអាកាសចរ Cambodia Angkor she is a flight attendant នាងគឺជាអ្នកបម្រើតាមយន្តហោះជាង flight attendant នារីបម្រើការងារនៅលើយន្តហោះ18អានថា make up artist ប្រែថាសឡនណាសម្អាងការ What do you do តើអ្នកធ្វើការងារអ្វី I am a make up artist ខ្ញុំគឺជាសំអាងការចឹង make up artist មានន័យថាសាឡនអ្នកតុបតែងមុខណា19អានថា news reporter ប្រែថាអ្នករាយការណ៍សារព័ត៌មានណាអ្នករាយការណ៍ព័ត៌មានCE a news reporter of CNN នាងគឺជាអ្នករាយការណ៍ព័ត៌មានឲ្យទូរទស្សន៍ CNN ចុងក្រោយគេនៅក្នុងភាគទី5នេះគឺ Miner ឋានៈពាក្យជំនាញប្រែថាអ្នករករករ៉ែឧទាហរណ៍ What is his job? តើគាត់ធ្វើការងារអ្វី? He is a miner ចឹងប្រែថា
គាត់គឺជាអ្នករុករករ៉ែអូខេ everybody វីដេអូរបស់លោកគ្រូអំពីពាក្យជាការងារជាភាសាខ្មែរនិងជាភាសាអង់គ្លេសចំនួន20ពាក្យនៅក្នុងភាគទី5នេះលោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ I want to say goodbye